សួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នានៅក្នុងវីដេអូនេះគឺយើងបន្តមេរៀនយើងចូលមេរៀនទី7មជ្ឈុំស្ថិតិអូខេអញ្ចឹងយើងមើលវត្ថុបំណងនៃមេរៀនមជ្ឈុំស្ថិតិគឺទី1គឺចង់ឲ្យបងប្អូនទាំងអស់គ្នាចេះនៅអំពីរបៀបគណនាមជ្ឈុំមេយ៉ាននិង mode គណនាមជ្ឈុំមេយ៉ាននិង mode តាមតារាងនៃប្រេកកង់កើតអញ្ចឹងពីចំណុចនេះគឺជាវត្ថុបំណងរបស់មេរៀនដែលចង់ឲ្យបងប្អូនសិស្សានុសិស្សទាំងអស់គ្នាចេះ អ្នកនរគ្នាអូខេអញ្ចឹងខ្ញុំមើលចំណុចទី1ខ្ញុំផ្ទះទី1គេកត់ត្រាចំនួនភ្ញៀវដែលបានចូលមកកាត់សក់ជារៀងរាល់ថ្ងៃហើយទទួលបាននៅលទ្ធផលដូចខាងក្រោមអញ្ចឹងតារាងនេះគឺបង្ហាញអំពីចំនួនភ្ញៀវចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃអាទិត្យសរុបមកគឺមួយសប្តាហ៍អញ្ចឹងខ្ញុំមើលនេះថ្ងៃថ្ងៃច័ន្ទអង្គារពុធព្រហស្បតិ៍សុក្រសៅអាទិត្យហើយចំនួនភ្ញៀវគឺថ្ងៃច័ន្ទមាន18ថ្ងៃអង្គារគឺមាន12ថ្ងៃពុធ30ថ្ងៃព្រហស្បតិ៍26 sock 32 242អាទិត្យ48អញ្ចឹងនេះគឺជាចំនួនភឿទាំងអស់ដែលបានគាត់បើដែលភឿហ្នឹងគាត់បានចូលមកកាន់ហាងកាត់សក់ហ្នឹងគឺរៀងរាល់ថ្ងៃណាអូខេអញ្ចឹងយើងយើងសង្កេតឃើញថាភឿដែលបានចូលមកកាន់កាត់សក់ហ្នឹងវាមានចំនួនមិនស្មើគ្នាទេបើគេយកចំនួនភឿសរុបមកចែកឲ្យនឹង7ថ្ងៃគឺយើងបានលទ្ធផលប៉ុណ្ណា30.5អញ្ចឹងគេយកថ្ងៃច័ន្ទបូកនឹងថ្ងៃគាបូករហូតដល់ថ្ងៃអាទិត្យអញ្ចឹងមេថាយើងយកភឿចាប់ពីថ្ងៃច័ន្ទ រហូតដល់ថ្ងៃអាទិត្យហ្នឹងចែកជាមួយនឹង7ដែលមានចំនួន7ថ្ងៃហ្នឹងស្មើនឹង30.5អូខេអញ្ចឹងបើយើងបង្កត់ចំនួននោះឲ្យ30នៅក្នុងករណីមួយចាស់ហាងតាំងតែប្រាប់ថាហាងខ្ញុំមានភ្ញៀវជាមធ្យមចំនួន30នាក់អញ្ចឹងគេតាំង x bar x ឲ្យមានសញ្ញាដកពីលើវាហ្នឹងមានន័យថា x bar អញ្ចឹងគេហៅថា x bar x bar ជាមធ្យមនៅទិន្នន័យហើយ x bar ស្មើនឹង30អញ្ចឹង អ mhm. <whats tớ ឺ30.5ហ tớ> <many <many ្នឹងអានឹងជាភ ්‍ය 우ដែលយើងអត់ដឹងថាគេគិតជាអីទេប៉ុន្តែជាទូទៅពេលដែលយើងទៅហាងកាត់សក់ឬក៏យើងទៅកន្លែងលក់ដូរអីមួយគេតែងទៅសួរថាអាទឹកនេះយើងលក់បានប្រមាណមានភ ්‍ය 우ចុះប្រមាណអញ្ចឹងអ្នកលក់គាត់ភិកច្រើនទាំងអស់ដែលគាត់តែងតែឆ្លើយថាជាមជ្ឈុំបាន20ជាមជ្ឈុំអាទឹកនេះបាន30ជាមជ្ឈុំអាទឹកនេះបាន40អាហ្នឹងជាមជ្ឈុំហ្នឹងគឺគាត់តែគិតតែតម្លៃដែលវាច្រើនហើយវាញឹកញាប់ វាមានជាតម្លៃជាលក្ខណៈមួយពិបាកប្រកបអូខេបើសិនជាតម្លៃនឹងជាលក្ខណៈពិបាកប្រកបអ្នកលក់ប្រកបពួកគាត់ប្រកាសជាឆ្លើយថានៅក្នុងសប្តាហ៍នេះមានចំនួនភ្ញៀវទាំងអស់គឺ50នាក់អញ្ចឹងពេលខ្លះយើងអត់អាចដឹងថាវាជាចំនួនជាលក្ខណៈឬក៏ជាចំនួនភ្ញៀវដែលពិបាកប្រកបនេទេអញ្ចឹងវាច្រើនគឺតែងកែនិយាយអញ្ចឹងចំពោះទតិភិបជាស្ដែងអូខេឧទាហរណ៍ទី2 អញ្ចឹងគេស្រង់ចំនួនភ្ញៀវដែលបានជិះរយនឈ្នួលចំនួន30ថ្ងៃដល់ទៅបាយនៅលទ្ធផលដូចខាងក្រោមអញ្ចឹងនេះទាំងអស់នេះគឺជាចំនួនភ្ញៀវដែលបានជិះរយនឈ្នួលណាចំនួន30ថ្ងៃអូខេអញ្ចឹងខ្ញុំមើលបើសិនជាគេដុំត្នៃ1មួយនឹងទៅតាមចំនួនដងដែលគេຫາថាប្រេកកងអញ្ចឹងគេបានតារាងដូចខាងក្រោមគឺគេអាចករណីចំនួនភ្ញៀវជាមធ្យមដែលបានជិះរយនគឺ x bar ស្មើជាមួយនឹង431ចែកនឹង30ស្មើនឹង14.36អឺលោកគ្រូដឹកឲ្យតា បានបានបកកាត់ជាឆ្ងល់ថាហេតុអីបានជាយើងបាន431អូខេអញ្ចឹង431គឺបានដោយសារយើងយកតន័យទាំងអស់នេះបូកសរុបបញ្ចូលគ្នាអូខេអញ្ចឹងគេបង្កត់ចំនួន x បានស្មើនឹង14បាទគេតាង x ជាចំនួនស្ពាវនោះ x1 ស្មើ10 x2 ស្មើ12អញ្ចឹងបើសិនជាគេតាង f ជាចំនួនប្រេកកង់នោះគេបាន f1 ស្មើស្មើ3 f2 ស្មើ3 បានសង្កេតគេតាង x នឹងជា xf ជាផលគុណនោះគេបាន x1 គុណនឹង f1 ស្មើនឹង10គុណនឹង3យើងយកចំនួន10នេះនៃ1អង្គុណជាមួយនឹង3នៃ f1 ស្មើនឹង30ហើយយើងយក x2 គុណជាមួយនឹង a2 ស្មើ12គុណនឹង3គឺស្មើនឹង36អញ្ចឹងយើងសង្កេតមួយតារាងសិនចាំមើលរូបមន្តខាងក្រោមចំនួនភ្ញៀវ x ទាំងអស់នេះ10 12 14 16 17 18 20នេះគឺជាចំនួនភ្ញៀវហើយប្រេកង់ f គឺជ <laughs> <A> ាចំនួននៃភីវដោយសារឥឡូវភីវគាត់មាន10ណេះអញ្ចឹងព្រៃកង់មកគាត់3អូខេអញ្ចឹងផលគុណ x គុណជាមួយនឹង f មានន័យថាយើងយកចំនួនភីវគុណជាមួយនឹងចំនួនព្រៃកង់យើងបាន3គុណនឹង10 30 3គុណនឹង12បាន36រហូតមកដល់140តែពេលដែលយើងយកផលគុណ x គុណជាមួយនឹង f ហ្នឹងបូកសរុបចូលគ្នាមកគឺបានចំនួន431នេះគឺជាចំនួនសរុបនៃ ផលគុណ x គុណជាមួយនឹង f ដែលចំនួនភ្ញៀវគុណជាមួយនឹងប្រេកង់អូខេអញ្ចឹងនៅក្នុងករណីនេះគឺគេបាន x បាហ្នឹងវាស្មើជាមួយនឹង x1 គុណនឹង f1 +...+រហូតដល់ x7 គុណជាមួយនឹង f7 អញ្ចឹងមានន័យថាចំនួនភ្ញៀវហ្នឹងគុណជាមួយនឹងចំនួនប្រេកង់ដែលយើងតាំងខាងលើនេះអូខេអញ្ចឹងគឺគេបានលទ្ធផលបែបនេះគឺ14.36ជាទូទៅ រូបមន្តជាទូទៅគេកំណត់ដោយ x bar ស្មើជាមួយនឹង x1 *គុណជាមួយនឹង f1 + x2 *គុណនឹង f2 +...រហូតដល់ x n គុណជាមួយនឹង fn នេះគឺជារូបមន្តបើសិនជាយើងមានត្រឹម x6 យើងដាក់បូកត្រឹមដល់ x6 មកបើសិនជាយើងដល់ x10 f10 យើងដាក់ដល់ xf10 មក n នេះគឺជាចំនួនអូខេអញ្ចឹងសង្ឃឹមថាបងប្អូននឹងបានយល់ទាំងអស់គ្នាអំពីរូបមន្តនឹងការរកនេះការរក ប្រហមមនជំនិនទាំងអនខេ